ិមត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិទីសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺលោកពាក់ព័ន្ធទៅនឹងកញ្ញាគង់កែមរកតបានលើកឡើងនៅក្នុងកម្មវិធីអាកំបាំងក្រឆាក់របស់តារាថាកញ្ញាមិនខ្វល់ទៅនឹងសម្ដីមហាជនដែលថាអ្នកសិល្បៈគឺសិតតែម្លោះអព្រោះតែប្រកាន់ចំហថាអាស្រ័យលើបុគ្គលខ្លួនឯងជាការប៉ັດការពីថ្ងៃសារសប្តាហ៍មុនកញ្ញាគង់កែមរកតដែលជាអតីតបេក្ខនារីនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3បានចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីអាកំបាំងក្រឆាក់របស់តារាដែលមានការផ្សាយផ្ទាល់លើទូរទស្សន៍ Fresh News និង Khmer Talking ស្រាប់តែពេលនេះទស្សនិកជនកំពុងទស្សនាយ៉ាងច្រើនកុះករតាមរយៈការ live ផ្ទាល់របស់ទូរទស្សន៍ Fresh News កញ្ញាកែវគង់មរកតបាននិយាយពាក្យគួរឲ្យចាប់អារម្មណ៍ដែលមានខ្លឹមសារយ៉ាងដូចនេះថានាងមិនខ្វល់នឹងសម្ដីរបស់មហាជនដែលថាអ្នកសិល្បៈសតែមិនល្អខណៈដែលនាងប្រកាន់ចំហថាអាស្រ័យលើបុគ្គលខ្លួនឯងការលើកឡើងបែបនេះបន្ទាប់ពីមានការសាកសួរពីសំណាក់ពិធីករដ៏ស្រស់សោភីរបស់កម្មវិធីអាកំបាំងក្រឆាក់របស់តារាថាតើកញ្ញាគង់កែមរកតយល់ឃើញយ៉ាងណាចំពោះការលើកឡើងរបស់មហាជនដែលថាអ្នកសិល្បៈមិនល្អដែលមានរឿងអាស្រូវពីនេះពីនោះមិនចេះចប់មិនចេះហើយបែបនេះដោយមិនបង្អង់យូរតារាចម្រៀងតារាស្រីវ័យក្មេងបានឆ្លើយទាំងទឹកមុខញញឹមថាសម្រាប់ខ្ញុំចំពោះរឿងរ៉ាវទាំងអស់នេះមិនមែនកើតឡើងតែចំពោះអ្នកសិល្បៈទេហើយបញ្ហានឹងគឺកើតឡើងនៅតាមបុគ្គលអាស្រ័យទៅលើយើងខ្លួនឯងខណៈដែលរឿងនឹងកើតឡើងចំពោះមនុស្សគ្រប់ស្រទាប់វណ្ណៈទាំងអស់គេតែងតែនិយាយពីនេះពីនោះគ្រាន់តែថាអ្នកសិល្បៈគេចាប់អារម្មណ៍ជាងស្រីស្រស់គង់កែមរកតដែលត្រូវបានមហាជននាំគ្នាខ្សឹបថាមានទំនាក់ទំនងពិសេសជាមួយដៃគូចម្រៀងគឺលោកវង្សថានិនដែលនាងបានសង្កត់ធ្ងន់ថាការចូលសិល្បៈដែលត្រូវបានគេនិយាយពីនេះពីនោះគឺមិនសំខាន់មិនខ្វល់នោះទេអ្វីដែលសំខាន់គឺខ្លួនរបស់យើងផ្ទាល់តែម្ដងតារាចម្រៀងស្រីវ័យក្មេងទៅពន្លកនៅក្នុងវិថីសិល្បៈដែលមានមហិច្ឆតាខ្ពស់ចង់ខ្លាយជាតារាចម្រៀងល្បីឈ្មោះនិងជាតារាភាពយន្តមួយរូបគឺកញ្ញាគង់កែមរកតនិយាយបន្ថែមតកតងទៅនឹងការលើកឡើងថាចំពោះអ្នកសិល្បៈបើចង់ចូលរួមសម្ដែងភាពយន្តឬធ្វើឲ្យបានល្បីដូចជាការបានតំណែងជាតួឯកគឺត្រូវតែមានការដោះដូរជាមួយផលិតករចំពោះការលើកឡើងបែបនេះសម្រាប់កញ្ញាគង់កែមរកតនាងបានយល់ឃើញយ៉ាងដូចនេះថាសម្រាប់ខ្ញុំវិស័យភាពយន្តគ្រាន់តែជាការសម្ដែងឲ្យមហាជនបានទស្សនាតែប៉ុណ្្នឹងទេតែបើពិតជាមានរឿងដោយការលើកឡើងបែបនេះមែនគឺសំខាន់លើភាពឆ្លាតវៃរបស់យើងម្នាក់លើការដោះស្រាយតែមិនមែនដោះស្រាយទៅតាមតម្រូវការរបស់គេទេគឺដោះស្រាយនៅអ្វីដែលយើងមិនអាចនឹងបាត់បង់យ៉ាងណាមិញបន្ទាប់ពីទស្សនិកជនការសម្ភាសន៍ផ្ទាល់នៅក្នុងកម្មវិធីអាកំបាំងក្រឆាក់របស់តារាកញ្ញាគង់កែមរកតត្រូវបានមហាជនមើលឃើញថានាងពិតជាមានភាពឆ្លាតវៃនិងជាតារាដែលមានភាពរស់រាយរាក់ទាក់ទោះបីជាតារាស្រីវ័យក្មេងក្តីតែចរិតលក្ខណៈការឆ្លើយឆ្លងជាមួយពិធីការនីគឺតារារូបនេះមានភាពឆ្លាតវៃមែន